លើភូមិដ៏សុខសាន្តសត្វទាំងឡាយភ្ញាក់ឡើងលាតត្រដាងហើយយំបាក់សីស្រែកហូរពេលព្រៃបញ្ចេញពណ៌មាសភូមិដ៏សុខសាន្តនៅកណ្ដាលព្រៃខៀវស្រងាត់ពេលថ្ងៃរះសត្វផ្សេងដូចជាដំរីសេះសត្វទានិងជ្រូកក្រោកឡើងលាតត្រដាងនិងយំទិដ្ឋភាពនេះត្រូវបានងូតទឹកដោយពន្លឺពណ៌មាសពេលព្រឹកព្រលឹមដោយមានសត្វចាបនៅតាមដើមឈើតូចទន្សាយហាកាត់តាមភូមិដោយរីករាយជាមួយនឹងទន្សាយអាកាសធាតុពេលព្រឹកព្រលឹមយ៉ាងរីករាយតាមផ្លូវព្រៃនាពេលព្រលឹមជុំវិញមានពណ៌បៃតងជាមួយនឹងដើមឈើខ្ពស់និងផ្កាចម្រុះពណ៌ទន្សាយមានភ្នែកភ្លឺថ្លានិងរោមដ៏ទន់ភ្លន់បញ្ចេញរស្មីត្រេកត្រអាលភ្ញាក់ឡើងភ្លាមហើយឃើញទន្សាយនៅឆ្ងាយភ្នែករបស់គាត់រួមតូចពេលគាត់ត្រៀមដេញខ្លាដ៏កាចសាហាវមួយក្បាលដែលភ្ញាក់ពីដំណេកក្នុងព្រៃឈូកឆាយវាលាតសន្ធឹងក្រញ៉ាំដ៏មានអានុភាពរបស់វាហើយប្រទះឃើញទន្សាយតូចមួយពីចម្ងាយភ្នែកខ្លាតូចចង្អៀតពេលវាត្រៀមនឹងដេញទន្សាយសម្គាល់ឃើញខ្លាហើយរត់ទៅឆ្ងាយត្រចៀកក៏លោតដូចហោះកាត់ទន្សាយភ័យរត់កាត់ព្រៃពេលខ្លាដេញវាត្រចៀកទន្សាយលោតកាត់ដើមឈើខណៈខ្លាលោតទៅមុខដោយការតាំងចិត្តសត្វទន្សាយលោតចូលទៅក្នុងទឹកហូរខំប្រឹងហែលលេងខណៈខ្លាស្ទាក់ស្ទើរនៅមាត់ទន្លេទន្សាយតូចមួយកំពុងចែវទូកយ៉ាងអន្ទះអន្ទែងក្នុងទឹកទន្លេព្យាយាមរត់គេចខ្លាឈរនៅមាត់ទន្លេដោយស្ទាក់ស្ទើរដោយទឹកមានរស្មីក្រោមពន្លឺថ្ងៃដំរីឈរក្នុងទន្លេលើកទន្សាយដោយប្រម៉ៅសង្គ្រោះវាពីដំរីធំដែលឈរក្នុងទន្លេប្រើដើមរបស់វាលើកទន្សាយសាំតូចមួយទៅកាន់ទីសុវត្ថិភាពទន្សាយមើលទៅហាក់ដូចជាធូរស្រាលខណៈពេលដែលដំរីមើលទៅមានចិត្តល្អនិងទន់ភ្លន់ខ្លាញីដោយភាពមិនសប្បាយចិត្តហើយស្វែងរកផ្លូវផ្សេងទៀតដើម្បីបន្តការដេញតាមសត្វខ្លាដែលកំពុងតានតឹងដែលឈរក្បែរមាត់ទន្លេដោយបន្លឺឡើងនៅពេលវាមើលទន្សាយរត់ចេញវាក្រឡេកមើលជុំវិញខ្លួនស្វែងរកផ្លូវមួយទៀតដើម្បីឆ្លងទន្លេទន្សាយទៅដល់វាស្មៅដែលសេះមាន់និងជ្រូកកំពុងលេងពួកគេកត់សម្គាល់ឃើញសត្វទន្សាយភ័យស្លន់ស្លោទន្សាយតូចមួយរត់ចូលទៅក្នុងវាលស្មៅដែលមានសេះមាន់និងជ្រូកកំពុងលេងមិត្តដាក់ភ័ក្រមើលទៅភ្ញាក់ផ្អើលនិងព្រួយបារម្ភពេលឃើញទន្សាយភ័យស្លន់ស្លោសត្វសឹបប្រាប់គ្នារៀបចំផែនការបង្វែរអារម្មណ៍សត្វខ្លាមួយក្រុមរួមមានទន្សាយសេះមាន់និងជ្រូកដើរលេងជាមួយគ្នានៅវាលស្មៅសឹបប្រាប់និងរៀបចំផែនការពួកគេមើលទៅមានការតាំងចិត្តនិងត្រៀមខ្លួនរួចជាស្រេចសម្រាប់ការផ្សងព្រេងមាន់និងជ្រូកបង្កើតបទទន្សាយคล้ายនាំផ្លូវខុសដើម្បីបញ្ឆោតខ្លាមាន់ឆ្លាតនិងជ្រូកលេងសើចបង្កើតស្នាមជើងទន្សាយคล้ายនៅក្នុងដីពួកគេសាច់ពេលរៀបចំល្បិចខណៈទន្សាយមើលទាំងភ័យខ្លាដើរតាមគុនឡងคล้ายមើលទៅច្របូកច្របល់ពេលវានាំទៅណាខ្លាងឿងឆ្ងល់ហិតក្លិនដីតាមដានទន្សាយคล้ายឆ្លងកាត់ព្រៃទឹកមុខរបស់វាបង្ហាញភាពច្របូកច្របល់នៅពេលដែលដឹងថាមានអ្វីមួយមិនត្រឹមត្រូវទន្សាយលាក់ខ្លួននៅជិតបឹងខណៈដែលទាជួយគ្របវាជាមួយនឹងបន្ទះលីនេះទន្សាយតូចមួយដែលលាក់ខ្លួនក្នុងចំណោមបន្ទះលីនេះនៅក្នុងបឹងដ៏ស្ងប់ស្ងាត់ខណៈដែលទាដែលរស់រាយជួយគ្របវាទឹកឆ្លុះបញ្ចាំងពីផ្ទៃមេឃពណ៌ខៀវភ្លឺហើយមានរលកតូចជុំវិញខ្លួនខ្លាដ៏ក្តឹងហាមធំហើយសម្រេចចិត្តឈប់ដេញតាមទន្សាយខ្លាហត់នឿយអង្គុយលើថ្មក្នុងព្រៃដ៏ក្តឹងហាមធំដោយដឹងថាទន្សាយរត់រួចខ្លាមើលទៅហត់នឿយនិងគួរឲ្យចាប់អារម្មណ៍សត្វទន្សាយជួបជុំជាមួយមិត្តភក្តិសេះសាច់សប្បាយជាមួយសត្វសេះសាច់សប្បាយសត្វជ្រូកដំរីនិងទាជួបជុំគ្នានៅជិតកន្លែងពិសាអាហារដ៏កប់ក្ដៅក្នុងព្រៃពួកគេញញឹមនិងសើចជាមួយគ្នាហុំព័ទ្ធដោយធម្មជាតិដ៏ស្រស់បំព្រងភូមិបានស្ងប់សោកសៅជាថ្មីជាមួយនឹងព្រះអាទិត្យលិចហើយទន្សាយមានអារម្មណ៍ដឹងគុណចំពោះមិត្តភក្តិថ្ងៃលិចដ៏ស្រស់ត្រកាលនៅលើភូមិដ៏ស្ងប់ស្ងាត់ទន្សាយអង្គុយយ៉ាងសប្បាយរីករាយនៅលើភ្នំស្មៅមើលមេឃប្រែពណ៌ទឹកក្រូចនិងពណ៌ផ្កាឈូកអារម្មណ៍រីករាយសម្រាប់មិត្តភក្តិពេលវេលាមិត្តភាពការងារជាក្រុមនិងភាពឆ្លាតវៃ